ជំរាបសួរបងប្អូនថ្ងៃនេះខ្ញុំព្រមទាំងក្រុមគ្រួសារនាំគ្នាធ្វើដំណើរទៅវត្តខ្មែរនៅក្នុងប្រទេសកាណាដាម្ដងដោយនៅវត្តរបស់យើងហ្នឹងមានរៀបចំកម្មវិធីបុណ្យផ្កាប្រាក់សាមគ្គីហើយនៅលើផ្លូវ highway នេះដែរគឺមាន6ខ្សែសម្រាប់ទៅហើយនឹង6ខ្សែទៀតសម្រាប់មកស្ទះចរាចរណ៍ណាបងប្អូនអើយពីព្រោះអីនៅក្នុងរដូវក្តៅអញ្ចឹងតែងតែមានការចេញដំណើរទៅលេងនៅតាមបណ្ដាខេត្តផ្សេងហើយនេះគឺជាឡានត្រាក់ឬក៏យើងហៅថាឡានកុងតឺន័រគឺពួកគាត់ដឹកអីវ៉ាឆ្លងកាត់ខេត្តឬក៏អាចឆ្លងទៅកាត់ប្រទេសពីប្រទេសកាណាដាឬក៏ទៅប្រទេសអាមេរិកហើយនៅក្នុងទូក្បាលឡានកុងតឺន័រហ្នឹងគឺគេអាចសម្រាកគេនៅទីហ្នឹងបានតែម្ដងនេះគឺជា subway ឬក៏រថភ្លើងដោយប្រជាជនខ្លះគាត់ធ្វើការនៅ downtown នៅក្នុងក្រុងអញ្ចឹងហើយផ្ទះគាត់នៅជាយក្រុងអញ្ចឹងគាត់ខ្ជិលបើកឡានទៅមកអញ្ចឹងដោយសារអីចរាចរណ៍កកស្ទះអញ្ចឹងគឺគាត់អាចធ្វើដំណើរទៅតាម subway នឹងបានហើយនៅក្នុងប្រទេសកាណាដាឬក៏មិនថាប្រទេសណាជាប្រទេសណាបងប្អូនអើយតែងតែមានអ្នកខ្សត់ខ្សោយអ្នកក្រអ្នកមានអញ្ចឹងណាបងប្អូនហើយនេះគឺជាផ្លូវយើងអាចថាផ្លូវ highway នៅក្នុងភូមិផ្លូវហ្នឹងគឺក៏បើក80គីឡូ